សួស្តីកូនកូនទាំងអស់គ្នាលោកគ្រូឈ្មោះគង់សុកេងថ្ងៃនេះលោកគ្រូនឹងអានរឿងមួយឲ្យកូនកូនទាំងអស់គ្នាស្ដាប់ហើយកូនទាំងអស់គ្នាក៏អាចចូលរួមអានរឿងនេះជាមួយលោកគ្រូបានដែរតោះឥឡូវគុណមើលម្នាក់ទាំងអស់គ្នាថាជារឿងអ្វីទៅណោះតែនតែនតែនរឿងនេះមានចំណងជើងថាការីមួយដើមរឿងនេះផងដែរនិពន្ធដោយកញ្ញានេងកណ្ឋានិងគូរូបដោយលោកសុតមរឌីឥឡូវយើងនឹងតាមដានសាច់រឿងជាមួយគ្នាការីមួយដើមខ្ញុំនិងប្អូនស្រីទិញការីមួយដើមម្នាក់ការីរបស់ប្អូនស្រីមានពណ៌ស្អាតជាងការីរបស់ខ្ញុំការីរបស់ប្អូនស្រីគួរឲ្យចង់ញ៉ាំណាស់ខ្ញុំក៏លោបទៅខាំការីនោះមួយម៉ាត់គ្រឹបប្អូនស្រីខ្ញុំខឹងក៏ស្រែកយំខ្លាំងខ្លាំងខ្ញុំក៏ឲ្យការែមរបស់ខ្ញុំទៅប្អូនស្រីប៉ុន្តែនាងក្រវីក្បាលហើយនៅតែយំខ្ញុំគិតថានាងមិនចូលចិត្តការែមពណ៌តែក្រូចខ្ញុំក៏ទៅទិញការែមមួយដើមទៀតសងនាងវិញការែមនេះដូចការែមរបស់នាងបេះបិទប៉ុន្តែនាងមិនព្រមយកទេហើយនៅតែយំខ្ញុំក៏ទិញការ៉េមមួយដើមថែមទៀតឲ្យប្អូនស្រីប៉ុន្តែនាងក្រវីក្បាលហើយនៅតែយំខ្ញុំក៏ទិញការ៉េមមួយដើមផ្សេងទៀតដែលធំជាងការ៉េមមុនឲ្យប្អូនស្រីមកដល់ត្រង់នេះកូនសាក់ទាយបន្តិចមើលថាបន្ទាប់ពីបងប្រុសទិញការ៉េមធំជាងមុនតើប្អូនស្រីឈប់យំអត់ហ่ะបាទអញ្ចឹងដើម្បីឲ្យដឹងកាន់តែច្បាស់ទាំងអស់គ្នាយើងនឹងតាមដានសាច់រឿងបន្តទៀតនាងនៅតែមិនព្រមយកហើយយំកាន់តែខ្លាំងអូខ្ញុំនឹងឃើញហើយបងសុំតោះប្អូនស្រីក៏ងក់ក្បាលហើយឈប់យំអរគុណច្រើនឥឡូវលោកគ្រូអានរឿងចប់ហើយតែមុននឹងចប់លោកគ្រូនឹងសួរសំណួរខ្លះខ្លះទៅកូនទាំងអស់គ្នាតើនៅក្នុងរឿងនេះមានតួអង្គប៉ុន្មានអ្នកគុនបាទមានតួអង្គ2អ្នកនរណាខ្លះទៅបងប្រុសនិងប្អូនប្អូនស្រីតើនរណាធ្វើឲ្យប្អូនស្រីយំបាទគឺបងបងប្រុសតើបងប្រុសធ្វើយ៉ាងដូចម្ដេចទៅប្អូនស្រីឈប់យំបាទគឺបងប្រុសសុំតោះប្អូនប្អូនស្រីអញ្ចឹងប្រសិនបើកូនទាំងអស់គ្នាធ្វើខុសកូនត្រូវចេះសុំតោះទាំងអស់គ្នាណាអរគុណច្រើនកូនកូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានសាច់រឿងមួយនេះអញ្ចឹងនឹងជួបគ្នានៅសាច់រឿងក្រោយៗទៀតលាសិនហើយបាយបាយ